ឥឡូវមុននឹងចាប់ផ្ដើមអង្គុយសមាធិយើងត្រូវរៀបចំឥរិយាបថរបស់យើងឲ្យបានសមរម្យសិនដើម្បីឲ្យមានផាសុកភាពហើយយើងអង្គុយទៅអាចស្ថិតនៅបានយូរបងដំបូងឡើយប្រសិនបើយើងពាក់វ៉ែនតាយើងគួរដកវ៉ែនតាចេញដើម្បីកុំឲ្យភ្នែករបស់យើងនេះមានសម្ពាធពេលដែលយើងបិទទៅបងយើងរៀបឥរិយាបថអង្គុយរបស់យើងប្រសិនបើយើងអាចពេនភ្នែនបានយើងយកជើងស្ដាំរបស់យើងដាក់នៅលើជើងឆ្វេងប្រសិនបើអ្នកខ្លះមិនអាចពេនបែបនេះបានគាត់អាចបោះជើងមកខាងមុខមិនបាច់គងលើនេះក៏បានដែរម្យ៉ាងមួយទៀតសម្រាប់អ្នកដែលមិនអាចអង្គុយរៀបស្មើផ្ទាល់ចេះបានគាត់អាចអង្គុយសមាធិនៅលើសាឡុងក៏បានអង្គុយនៅលើកៅអីក៏បានដោយសណ្ដូកជើងរបស់គាត់ទាំងពីរហ្នឹងចុះមកក្រោមសម្រាប់ឥរិយាបថអង្គុយនេះតាមពិតយើងអង្គុយនៅទីកន្លែងណាក៏បានដែរឲ្យតែយើងមានឱកាសសម្រាប់ធ្វើសមាធិទោះបីយើងអង្គុយនៅកន្លែងការិយាល័យធ្វើការអង្គុយនៅផ្ទះក្តីអង្គុយលើគ្រែអង្គុយលើកៅអីអង្គុយលើទីរាបស្មើអង្គុយលើឡានក្រុងលើឡានរបស់យើងកំពុងបើកបរក៏យើងអាចប្រើឥរិយាបថរបស់យើងទៅតាមហ្នឹងបើលើកៅអីក៏យើងអាចសណ្ដូកជើងទៅលើគ្រែអីបើចង់សណ្ដូកក៏សណ្ដូកទៅហើយបន្ទាប់ពីហ្នឹងមកប្រសិនបើរក្សាឥរិយាបថភ្នែនចេះបានដាក់ដៃស្ដាំលើដៃឆ្វេងរួចហើយដកដងខ្លួនរបស់យើងឲ្យត្រង់រក្សាកឬកញ្ចឹងករបស់យើងនេះឲ្យត្រង់ដែរកុំអោនពេកកុំឆ្ងោកពេកកុំងើយពេកណាធ្វើយ៉ាងម៉េចឲ្យដងខ្លួនរបស់យើងហ្នឹងត្រង់ល្អតាមបែបធម្មជាតិបន្ទាប់មកយើងចាប់ផ្ដើមពិនិត្យមើលដង្ហើមរបស់យើងធម្មតាយើងដកដង្ហើមចេញចូលតាមរុនច្រមុះរបស់យើងនេះអញ្ចឹងនៅបរិវេណក្រោមរុនច្រមុះនេះអាចនឹងមានខ្យល់ប៉ះយើងអាចដឹងនៅវេទនាដែលខ្យល់ចេញនិងខ្យល់ចូលហ្នឹងប៉ះនៅបរិវេណជុំវិញនេះដូច្នេះយើងអាចបដោតស្មារតីរបស់យើងមកត្រង់បរិវេណក្រោមរុនច្រមុះនេះឬក៏គេហៅថាបបោមាត់ខាងលើហ្នឹងម្ដុំហ្នឹងនៅយើងដឹងកន្លែងផ្ចង់ស្មារតីរបស់យើងហើយយើងអាចចាប់ផ្ដើមបិទភ្នែករបស់យើងតែយើងបិទដោយធម្មជាតិអត់ប្រឹងកុំប្រឹងពេកកុំជ្រួញចាមបិទតាមធម្មតារួចហើយចូលបដោតស្មារតីរបស់យើងទាំងស្រុងទៅបរិវេណក្រោមរុនច្រមុះឬបបោមាត់ខាងលើជាកន្លែងដែលយើងដកដង្ហើមចេញដកដង្ហើមចូលតាមរុនច្រមុះហ្នឹងខ្យល់អាចប៉ះទៅនឹងបរិវេណនោះដូច្នេះចូលផ្ចង់ស្មារតីរបស់យើងទាំងស្រុងរួចហើយកំណត់ដឹងពេលដង្ហើមចេញមានស្មារតីដឹងថាដង្ហើមចេញពេលដង្ហើមចូលមានស្មារតីដឹងថាដង្ហើមចូលយើងអត់បញ្ជាដង្ហើមទេអត់ធ្វើដង្ហើមឲ្យវែងខ្លីទេគ្រាន់តែកំណត់ដឹងដង្ហើមចេញចូលតាមធម្មជាតិរបស់វាទួនាទីរបស់យើងគ្រាន់តែដឹងទោះបីជាមានសម្លេងរំខានឬអារម្មណ៍ណាមួយអាចជាការឈឺចុកចាប់សពន់ដៃជើងចុកចង្កេះស្គៀបរមាស់យ៉ាងណាក៏ដោយកុំយកចិត្តទុកដាក់នឹងអារម្មណ៍ទាំងឡាយនោះបដោតស្មារតីរបស់យើងទាំងស្រុងពិនិត្យមើលដង្ហើមកំណត់ដឹងរាល់ដង្ហើមចេញមានស្មារតីដឹងថាដង្ហើមចេញពេលដង្ហើមចូលមានស្មារតីដឹងថាដង្ហើមចូលចូល
បន្តពិនិត្យមើលតាមរបៀបនេះទៅតាមពេលវេលាដែលយើងអាចធ្វើទៅបាន5នាទីក្តី10នាទីក្តី15នាទីកន្លះម៉ោងឬ1ម៉ោងតាមដែលយើងអាចធ្វើទៅបានសម្រាប់ពេលនេះសូមបិទភ្នែកពិនិត្យមើលដង្ហើមចេញនិងដង្ហើមចូលរបស់យើងរយៈពេល2នាទីយើងអត់បញ្ជាដង្ហើមរបស់យើងទេអត់ប្រឹងធ្វើដង្ហើមឲ្យវែងខ្លីអីទេគ្រាន់តែពិនិត្យមើលដង្ហើមធម្មជាតិគ្រាន់តែកំណត់ដឹងរាល់ដង្ហើមចេញនិងដង្ហើមចូលចូលគ្រាន់តែកំណត់ដឹងដង្ហើមចេញមានស្មារតីដឹងថាដង្ហើមចេញដង្ហើមចូលមានស្មារតីដឹងថាដង្ហើមចូលយើងអត់គិតរឿងអ្វីផ្សេងទេទោះបីជាមានសំឡេងរំខានឬក៏អារម្មណ៍ណាផ្សេងដែលធ្វើឲ្យចិត្តរបស់យើងរវើរវាយចូលកុំយកចិត្តទុកដាក់ទូនទីរបស់យើងតែម្យ៉ាងគត់គឺកំណត់ដឹងដង្ហើមចេញដង្ហើមចូលតាមសភាពរបស់វាបើចិត្តរបស់យើងដើរទេរវើរវាយច្រើនចូលទាញស្មារតីរបស់យើងទាំងស្រុងបដោតនៅបរិវេណក្រោមរន្ធច្រមុះរួចបន្តពិនិត្យមើលដង្ហើមចេញដង្ហើមចូលតាមធម្មតាឥឡូវនេះមុននឹងបើកភ្នែកចូលយើងប្រមូលស្មារតីរបស់យើងទាំងស្រុងចាប់អារម្មណ៍ទៅបរិវេណរង្វង់ភ្នែកទាំងគូរបស់យើងមានស្មារតីដឹងនៅវេទនាជុំវិញភ្នែកទាំងសងខាងរបស់យើងរួចហើយចូលបើកភ្នែករបស់យើងសន្សឹមដោយមានស្មារតីកំណត់ដឹងថាអាត្មាអញកំពុងតែបើកភ្នែករួចហើយលាដៃស្ដាំរបស់យើងក៏មានស្មារតីដឹងថាយើងកំពុងតែលាដៃស្ដាំលាដៃឆ្វេងក៏មានស្មារតីដឹងថាយើងលាដៃឆ្វេងរបស់យើងហើយយើងលាភ្នែករបស់យើងទៅវិញលាជើងស្ដាំក៏មានស្មារតីដឹងថាលាជើងស្ដាំលាជើងឆ្វេងឬក៏ប្រែឥរិយាបថក៏មានស្មារតីដឹងថាយើងបដូរឥរិយាបថរបស់យើងដូច្នេះគ្រប់សកម្មភាពទាំងអស់ត្រូវតែមានស្មារតីដឹងសតិមុតស្រួចជាមួយនឹងសកម្មភាពរបស់យើងគ្រប់ពេលវេលាទាំងអស់ត្រូវមានសតិស្មារតីរវាងដឹងគ្រប់ខណៈ
ឥឡូវនេះសម្រាប់របៀបផ្សាយមេត្តាឬក៏ចែករំលែកនៅបុណ្យកុសលសេចក្តីល្អដែលយើងបានចម្រើនសមាធិដល់ខ្លួនឯងនិងមនុស្សនៅជុំវិញខ្លួនព្រមទាំងសពសត្វទាំងអស់បន្ទាប់ពីយើងអង្គុយសមាធិហើយធម្មតាជើងនិងដៃរបស់យើងអាចចុករយសពុនចង្កេះឬក៏រាងកាយរបស់យើងអាចស្ពឹកសពុនអញ្ចឹងយើងចូលសម្រាប់បន្ធូរខ្លួនរយៈពេល1នាទី2នាទីសិនដើម្បីឲ្យរាងកាយរបស់យើងមានអារម្មណ៍ស្រស់ថ្លាឡើងវិញបាត់ចុកចាប់ដូច្នេះការផ្សាយមេត្តារបស់យើងក៏នាំទៅតែរឿងល្អនិងអ្វីដែលល្អអារម្មណ៍ស្រស់ស្រាយល្អទៅកាន់សពសត្វទាំងអស់បន្ទាប់ពីយើងបានបន្ធូរប្រាណរបស់យើងបានសមរម្យហើយស្មារតីរបស់យើងមកល្អប្រសើរវិញហើយយើងអាចចាប់ផ្ដើមផ្សាយមេត្តារបៀបផ្សាយមេត្តានេះយើងអាចលើកភ្នែនរបស់យើងដូចពេលដែលយើងអង្គុយសមាធិក៏បានដែរជើងស្ដាំលើជើងឆ្វេងដៃស្ដាំលើដៃឆ្វេងរក្សាដងខ្លួនរបស់យើងឲ្យត្រង់អញ្ចឹងករបស់យើងឲ្យត្រង់ស្ថិតនៅក្នុងសមាធិចិត្តហើយយើងអាចកងអញ្ជលីលើកដៃប្រណម្យឡើងដោយមានស្មារតីចម្រើននៅក្នុងកម្មដ្ឋានបន្ទាប់មកយើងអាចចែករំលែកផ្សាយមេត្តាដល់ខ្លួនយើងព្រមទាំងសពសត្វដូចតទៅអញ្ចឹងសម្រាប់ញាតិញោមអ្នកទាំងអស់គ្នាដែលមិនទាន់ចេះទេអាចថាតាមទាំងអស់គ្នាបងសូមឲ្យខ្ញុំបានសេចក្តីសុខសន្តិភាពសូមឲ្យខ្ញុំបានសេចក្តីសុខសន្តិភាពសូមឲ្យខ្ញុំបានសេចក្តីសុខសន្តិភាពសូមឲ្យមេត្តាបិតារបស់ខ្ញុំគ្រូអាចារ្យរបស់ខ្ញុំបានសេចក្តីសុខសន្តិភាពសូមឲ្យក្រុមគ្រួសាររបស់ខ្ញុំញាតិមិត្តរបស់ខ្ញុំបានសេចក្តីសុខសន្តិភាពសូមឲ្យសពសត្វទាំងអស់បានសេចក្តីសុខសន្តិភាពសូមឲ្យសពសត្វទាំងអស់បានសេចក្តីសុខសន្តិភាពសូមឲ្យសពសត្វទាំងអស់បានសេចក្តីសុខសន្តិភាពចូលថាពាក្យទាំងអស់នឹងឡើងវិញនៅក្នុងចិត្តរបស់យើងតាមអ្វីដែលយើងអាចចងចាំបានចូលភាវនានៅក្នុងចិត្តរយៈពេល